គាត់ service service ទាំងបងឯង service ទាំងខ្ញុំមិនឬក៏សេវាអីផ្សេងបងនិយាយបងប្រាប់គាត់អត់ថាខ្ញុំត្រូវជាអីនឹងបងឯងមកមកកាហ្វេនឹងលើកទី1បងឯងមានប្រាប់គាត់អត់ឬក៏បងឯងពីរអ្នកនឹងលួចលាក់គ្នា? អូយអត់ទេបងមានណាខ្ញុំជាមួយគាត់ហ្នឹងគាត់គ្រាន់តែជាមួយទេបងខ្ញុំធ្វើការនៅហ្នឹង។ ជាមួយនឹងជាមួយបែបម៉េចបានចាំបាច់ត្រូវឲ្យលុយ tip លួចលាក់គ្នាអញ្ចឹងអានេះផ្លូវស្អីគេ? តអូនចាំមកហឹមហើយក៏មិនចង់មកអូនហើយក៏មិនចង់មក ភ្លេចទូនទីខ្លួនឯងឯងប្តីល្អគេធ្វើចឹងមិនមែនគេប្តីប្រពន្ធគ្នា ហឹមរត់ដងចោះខ្លួនឯងសោះមក រដងសង្សារខែឥឡូវប្តីប្រពន្ធនេះពីធ្វើមនុស្សប្រហែលឆ្នាំមកដឹងអីគួរធ្វើអីមិនគួរធ្វើចឹងទូពេញចិត្តធ្វើឬមិនពេញចិត្តធ្វើមកឯងធ្វើទៅនៅសាធារណៈអញ្ចឹងគេទៅសើគេទៅសើមកឯងតាមមិនសើខ្ញុំទេ ទៅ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 ខកក៏បានណែងធ្វើមុខឲ្យស្រស់ស្រាយទីមើលអូនមុខអត់រិចសោះហើយមានហងស៊ុយណាទាំងព្រឹមអញ្ចឹងហ៎ ចង់ឲ្យខ្ញុំមុខរិចមិនស្រស់ស្រាយមិនអត់មានមើលច្រកខ្លួនឯងទេអាណាសុកសុកទៅមុខស្អុយហ្នឹងហ៎មកពីពួកខ្លួនឯងហ្នឹងធ្វើច្រកឲ្យខ្ញុំស្រស់ស្រាយទៅខ្ញុំស្រស់ស្រាយឯងណាខ្ញុំគ្រាន់តែប្រាប់ទេណាគ្រាន់តែប្រាប់ឲ្យល្អទេបើថាមិននេះទេមិនបាច់ស្ដាប់ខ្ញុំទៀតទេលើក្រោយខ្ញុំឈប់និយាយឯង គាត់តែកំហុសប្តីតិចតួចហ្នឹងខ្លួនឯងយល់អស់ដំណើរអស់ទោសស្មើមែនអូន គ្មានប្តីប្រពន្ធណាសុកសុកមានរឿងធំទេមកពីរឿងតិចតួចតិចតួចហ្នឹងហើយបានវាទៅជារឿងធំមកខ្ញុំប្រាប់ឲ្យល្អឯងយូរយូរទៅទៅវាខ្លាចជាទលាប់យល់អត់ សួស្តីបងមកចង់ order drink អីគេដែរបង? អូ អូបងប្រុសអូយបងប្រុសយក hot latte ស្ករ25ត្រូវទេបងដដែលណាបងណា? យកហ្នឹងយក ចាចុះបងស្រី? អានេះទំញ៉ាំអីប្រាប់គេទៅ ចុះបងឯងមិនប្រាប់ទៅបងឯងអត់ប្រាប់ក៏គាត់ដឹងចឹងខ្ញុំអត់ប្រាប់ក៏គាត់ដឹងដែរឥឡូវខ្ញុំញ៉ាំអីបងឯងប្រាប់គាត់មើល Green tea អូន Green tea ស្ករចិត្ត ត្រូវទេបងចឹងយក green tea ស្ករចិត្តមួយទៀតណាបងណា ចា green ចា tea ស្ករចិត្ត ជួយយកណាបង ញ៉ាំបងនេះចាប៉ុណ្ណឹងឯងបងចឹងខ្ញុំទៅ order ជូនបងណាបងណា មើលខ្ញុំឃើញអត់ អីទៀតអើយ មើលខ្ញុំឃើញអត់ខ្ញុំមិនមែនអាក់រូបណាកដាស់នៅចិត្តដៃខ្ញុំតែមិនព្រមប្រើខ្ញុំទៅចង់ឲ្យគេឆោងកាត់មកមិនមានបំណងអីគេហើយខ្ញុំនៅចិត្តហ្នឹងមិនព្រមប្រើទៅ គ្នាបំណងអីទេគ្នាអ្នករត់តុកអីចឹងប្រើគ្នាតែអានេះ ហើយចង់ខ្ញុំនៅចិត្តហ្នឹងតាខ្ញុំនៅចិត្តហ្នឹងតានេះខ្ញុំគ្រាន់តែធ្វើខ្ញុំគ្រាន់តែធ្វើអញ្ចេះឲ្យបងឯងបានបាត់ទេនេះហើយខ្ញុំមុខរីកស្រស់ស្រាយមិនបើអញ្ចឹងនេះ បងខុសរហូតនោះបើប្រើក៏អត់ថាបងទេនេះ ខលរហូតមិនខ្ញុំនិយាយតែការប៉ັດទេ ពុនសម្លាញ់ទៅឈប់ខឹងទៅធ្វើមកឲ្យស្រស់តិចមើលបងដឹងខុសហើយពេលចុះពីឡានមកបងបាក់ទ្វារអនឯងមកញ៉ាំកាហ្វេបងដឹងអនឯងចិត្តអឺ Green tea ស្ករចិត្តឈប់ខឹងមើលណាអញ្ចឹងទៅគួរឲ្យស្រឡាញ់បន្តិចមុខស្រស់ស្រាយអញ្ចឹងទៅ អើពួកម៉ាមកចាយសុកទុកអីកាឲ្យបាត់ឆឹងហ្មងឯងយើងរវល់មកលែតបន្តិចអីយ៉ាឡើងកាហ្វេភើហ្មងអីក្រែតទឹកមុំក្រែតអី ក៏អត់មានកាត់អីទេមិនបាច់ម៉ាសា អាពួកម៉ាខ្ញុំតាំងក្មេងលេងតែចឹងនេះច្បាច់ ដឹងតា តាំង ដឹង ក្មេងមក ចាច្បាច់តាំងក្មេងមកហ៎ មានរឿងអីមុខដកអត់សូវរិចហោអានេះធ្វើឲ្យគេខឹងហ្មងកុំប្រកាន់ពួកម៉ាខ្ញុំតែចង់ពីក្នុងក្មេងខូចជាងនឹងចិត្តស្រីច្រើនតែតែលើកែបាននេះនេះ បោបាច់បោបាច់មើល ហា ទៅទៅអង្គុយទៅ កុំឆ្លោះគ្នាទាញអត់រួចធ្ងន់ម៉េះ មកចាំឯងជួយលើកអើយ បាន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 ដាក់វិញដាក់វិញអឺអរគុណ បង អើកុំតន់ទៅណាបងថាឲ្យធីបណៃចាយ អូអរគុណបង នេះ10000យកដល់ ចាបងអរគុណច្រើនណាស់បងណា ធីបថ្លៃគេ បងឲ្យគ្នាសវិសតាអូនណា សវិសតាបងឯងឯងមែនបើចង់ឲ្យថ្លៃធីបមិនព្រមប្រាប់ខ្ញុំក៏បបខ្ញុំមានលុយដែរតាគេគាត់សវិសវិទាំងបងឯងសវិទាំងខ្ញុំមិនឬក៏សេវាអីផ្សេងបងនិយាយបងប្រាប់គាត់អត់ថាខ្ញុំត្រូវជាអីនឹងបងឯងមកមកកាហ្វេនឹងលើកទី1បងឯងមានប្រាប់គាត់អត់ឬក៏បងឯងពីរអ្នកនឹងលួចលាក់គ្នា? អូយអត់ទេបងមានណាខ្ញុំជាមួយគាត់ហ្នឹងគាត់គ្រាន់តែជាមួយទេបងខ្ញុំធ្វើការនៅហ្នឹង ជាមួយនឹងជាមួយបែបម៉េចបានចាំបាច់ត្រូវឲ្យលុយធីបលួចលាក់គ្នាអញ្ចឹងអានេះផ្លូវស្អីគេ? គាត់ទប់ទឹកតែបង បន្ទប់ទឹក លើបន្ទប់ទឹកអត់ណាត់គ្នាមកបន្ទប់ទឹកម្ដង អត់ទេបងឥឡូវចេះបងណាខ្ញុំអត់ចង់បានលុយបងឯងទេបងយកវិញទៅ ទៅមិនទៅទៅចាំបត់ខ្សែប្រពន្ធមកទៅទៅអីទៅមិនអីទេ អរគុណច្រើនណាស់បងអរគុណបងស្រីកុំខឹងគាត់ខ្ញុំអត់អត់មានតាក់ទងអីមួយគាត់ទេថ្ងៃក្រោយអញ្ជើញមកទៀតណាបងណាអរគុណ បើពេញចិត្តថ្ងៃក្រោយអញ្ជើញមកទៀតណាបងណាបងអញ្ជើញមកទៀតបើពេញចិត្តណាបងណាខ្ញុំគ្រាន់តែប្រាប់ទេណាអានេះខ្ញុំនៅក្នុងផងបាយហ៊ានអីគេនៅក្រោយខ្នងខ្ញុំបាយហ៊ានណាត់ជួបគ្នានៅផ្លូវទៅបន្ទប់ទឹកបាយហ៊ានឲ្យគេនៅមុខខ្ញុំហើយចុះបើសិនជាខ្ញុំនៅពេញបាយនៅខែហើយបាយគិតមើលមើលបាយហ៊ានធ្វើមិនដាក់ខ្ញុំអានេះតំប្តីប្រពន្ធគ្នាមិនតមកមួយខែហើយបាយហ៊ានធ្វើអញ្ចឹងដាក់ខ្ញុំបាយគិតមើលអារម្មណ៍បាយជាប្រពន្ធមិនវិញបងឯងកុំចង់មកដោះសារជាមួយខ្ញុំឃើញតភ្នែកប៉ុណ្្នឹងហើយមិញនៅមុខនោះម្ដងឥឡូវនៅនេះទៀតនេះនៅមកបន្ទប់ទឹកហើយចុះបង្កែដល់មកឃើញហើយហុចលុយឲ្យគ្នាអញ្ចឹងវាល្អមើលដែរហា 10000ឲ្យគ្នាចាយថ្លៃសវិសអីគាត់រករឿងបងដែរ សវីនឹងសវីស្អីគេ នេះ ហេ កាហ្វេ ស្អីគេហើយមិនប្រាប់ខ្ញុំទៅខ្ញុំចេះឲ្យដូចតែគ្នាតើណែកុំញ៉ៃញ៉ៃមួយខ្ញុំណា មិនអីវីតាមកវិញមកកញើម៉េះសង្ស័យឆ្លោះគ្នាទៀតដែរណែតំការឲ្យថ្មីថ្មោងចុងកុំអាសាឆ្លោះគ្នាពេកដើរលេងខែដើរអីខ្លះទៅទៅស្រុកគេទៅអីចឹងណា ណែឈប់ខឹងបងទៅនេះបងទិញមួយបែលឲ្យអាណែងធ្វើណែចិត្តអស់ហ៎ គេ មួយបែល បាយទិញមកបែល អឺ អឺបាយទិញដល់ promotion គេអត់ ខ្ញុំទិញ promotion ហើយហ្នឹងក្នុង promotion ហើយហ្នឹង ហ្នឹងហើយមកប្រអប់គេតម្លៃដើម33គេបញ្ចុះ30រៀលតែគិត delivery ប៉ុន្តែទិញពីរចាតម្លៃដើមគេ68ទាំងថ្លៃដឹកតែបាយមិញភេគេហ្មងចា តែ40រៀលហ្នឹងហើយបានគ្រីមនេះមួយទៀត បានគ្រីមនឹងមួយទៀតអឺ វីតាអីគេនោះ ឈុតក្លៀកខ្ញុំប្រើរាល់ថ្ងៃបង អូមកបែហ្នឹងអី ចាបាយមើលសិនណានេះខ្ញុំប្រើរាល់ថ្ងៃអូយខ្ញុំប្រើកាន់ឆ្នាំឯងបងហើយអ្នកដែលគាត់មានក្លិនក្លៀកក្លិនចង់ឲ្យណាក្លិនសាខ្លួនអីហ្នឹងណាក្លៀកអត់ស្ងួតក្លៀកខ្មៅដុំពកលាក់ស៊ីលាកករោមឬក៏ប្រើដូចប្រភេទទុកញើសទុកក្លិនអីដូចខ្ញុំកាលមុនណោះក្លៀកខ្មៅណាស់បងហើយមកប្រើជាមួយឈប់ព្យាបាលក្លៀកមកបែនមកក្លៀកស្មូតសាហាវខ្ញុំប្រើកាន់ឆ្នាំហ្មងបងហើយភាគច្រើន feedback ពីអតិថិជនមកគឺគេប្រើត្រូវខ្ញុំអតិថិជនប៉ាត់ដែរហ្នឹងខ្ញុំប្រើមួយឆ្នាំជាងហើយតាំងពីមកបែលចេញដំបូងហ៎បាយមើលមាន spray ប្រើព្រឹកថ្ងៃមានសលៃយើង60 60សន្លឹកទៀតហើយមានជាមួយនឹងគ្រីមលាបពេលយប់ទៀតបាយប្រើមួយឈុតហ្នឹងអាចឃើញពី30 40%ហើយនិយាយរួមតាមស្ថានភាពឃ្លីអេ អាយ៉ាតំណងរបស់គេមានយប់មានថ្ងៃចាំមើលទៅវិញរកសាកទិញដែរមើល ហ្នឹងហើយ មកទិញអីហ្នឹងមកឈុតសាវ អើទិញទៅតន់មាន promotion ចំណេញ អីអីរបស់វីតា ឲ្យគ្នាមកឈុតទៅសាកប្រាសិនទៅចាំអស់បងទិញឲ្យទៀត អីរបស់វីតា ទៅ ថ្លៃគ្នា អី ចឹងចឹងឯងយកណា យកទៅយកទៅ អីណាអី អីបងយកយកទៅ